អភិបាលខេត្តឧត្តរមានជ័យចេញការបកស្រាយជំវិញការចោទប្រកាន់ថាអភិបាលស្រុកអន្លង់វែងយកដីផ្សារធ្វើជាកម្មសិទ្ធិរបស់ខ្លួនដោយរងបណ្ដឹងទារសំណង50ម៉ឺនដុល្លារបាទហើយឧត្តមសរថាវិអភិបាលខេត្តឧត្តរមានជ័យបានចេញលិខិតបកស្រាយមួយកាលពីថ្ងៃទី23តុលាឆ្នាំ2018បន្ទាប់ពីមានលិខិតជូនដំណឹងទៅសម្ដេចកន្លោះហោមសរខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតាមរយៈឯឧត្តមរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដើម្បីចាត់វិធានការទៅតាមផ្លូវច្បាប់ទៅលើលោកហៅជិនវរៈយុទ្ធអភិបាលស្រុកកំឡុងវែងដោយចោតប្រកាន់ពីបទប៉ះពាល់កម្មសិទ្ធិឯកជនប្រព្រឹត្តនៅភូមិអូចិនជៀនឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2018កន្លងទៅនេះដែលជាបទល្មើសព្រហ្មទណ្ឌដែលមានចែងនឹងប្រំទាទោសតាមបទបញ្ញត្តិមាត្រា248និងមាត្រា253នៃច្បាប់ភូមិបាលលិខិតជូនដំណឹងខាងលើគឺដោយសារលោកសេងសនអតីតម្ចាស់ផ្សារថ្មីអន្លង់វែងបានដាក់ពាក្យបណ្ដឹងចោទប្រកាន់លោកហៅជិនវរៈយុទ្ធដោយទាមទារសំណង50ម៉ឺនដុល្លារក្រោយចេញលិខិតជូនដំណឹងនេះឯកឧត្តមសរថាវិអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបានចេញមកបកស្រាយដោយមានខ្លឹមសារទាំងស្រុងថាដីផ្សារអន្លង់វែងមានសំណោះផ្ទៃក្នុងគ្នាឯងរវាងលោកអមរុននិងលោកសេងសុនមានរយៈពេល14ឆ្នាំមកហើយមុនលោកចូលមកធ្វើអភិបាលខេត្តឧត្តរមានជ័យនេះលោកសេងសុនត្រូវភៀកពីម្ខាងទៀតដែលមានភៀកហ៊ុនដីផ្សារជាមួយគ្នាប្តឹងទៅតុលាការហើយត្រូវបានជាប់ពន្ធនាគារនេះពីកន្លងមករឿងរ៉ាវផ្សារនេះត្រូវបានអាជីវករប្តឹងតវ៉ាដល់សាលាខេត្តឧត្តរមានជ័យករណីម្ចាស់ផ្សារគៀបសង្កត់ពួកគាត់ប៉ះពាល់ដល់ការប្រកបមុខរបរប្រចាំថ្ងៃឯឧត្តមសរថាវីបានបន្តថាដោយសារភៀកពីម្ចាស់ផ្សារមិនគោរពអនុវត្តតាមសិភុបន្ទុកនោះទើបរដ្ឋបាលខេត្តរួមនឹងមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបានធ្វើលិខិតគោរពផ្ញើជូនសម្ដេចដើម្បីយកផ្សារមួយនេះមកគ្រប់គ្រងម្ដងអសន្នពេលនេះសម្ដេចបានយល់ព្រមស្របតាមសេចក្ដីស្នើសុំហើយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏បានឯកភាពម្ចាស់ដីស្នើសុំអាជ្ញាធរស្រុកធ្វើបានកម្មសិទ្ធិនិងបានធ្វើអំណោយទានដល់បុគ្គលមួយចំនួនមុនធ្វើបានកម្មសិទ្ធិមន្ត្រីរៀបចំដែនដីបានធ្វើសេចក្ដីជូនដំណឹងឲ្យម្ចាស់ដីតវ៉ារយៈពេលមួយខែប៉ុន្តែមិនឃើញមានការតវ៉ានោះទេលុះដល់លោកសេងសុនចេញពីពន្ធនាគារវិញបានដាក់ប្តឹងសើរើថាដីផ្សារដែលប្លង់កម្មសិទ្ធិជារបស់ខ្លួនហើយបានចោទប្រកាន់លោកហៅជិនវិរៈយុទ្ធអភិបាលស្រុកលងវែងថារំលោភយកដីរបស់គាត់ហើយនាំសោថាវីបានមានប្រសាសន៍បន្តថាលោកបានប្រកុលឲ្យលោកអភិបាលស្រុកដឹកនាំក្រុមការងារដើម្បីអនុវត្តដកយកដីផ្សារលងវែងមកគ្រប់គ្រងតាមបណ្ដឹងតវ៉ារបស់ក្រុមអាជីវករដោយមានការឯកភាពពីសម្ដេចនិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហើយមិននឹកស្មានថាមន្ត្រីដែលអនុវត្តច្បាប់បម្រើផលប្រយោជន៍ប្រជាពលរដ្ឋបែរជារងគ្រោះប្រឈមនឹងផ្លូវច្បាប់ទៅវិញបន្ទាប់ពីឯកឧត្តមអភិបាលខេត្តចេញសារលិខិតបានមួយថ្ងៃនាព្រឹកថ្ងៃទី24ខែតុលាឆ្នាំ2018នេះឯកឧត្តមក៏បានបើកកិច្ចប្រជុំពិភាក្សានិងរកដំណោះស្រាយពាក់ព័ន្ធលិខិតតំណាងអัยការដែលបានគោរពផ្ញើជូនសម្ដេចកលហោមសខេងនៅនោះលោកនឹងជួបពិភាក្សាជាមួយលោកប្រធានអញ្ញានិងលោកប្រធានសាលាដំបងខេត្តផងដែរក្នុងឱកាសប្រជុំនោះអัยឧត្តមក៏បានមានប្រសាសន៍ថាសោកស្ដាយដែលមានតំណាងអัยការផ្ញើលិខិតរបស់ខ្លួនទៅក្រសួងមហាផ្ទៃតែម្ដងដោយមិនបានដាក់មកសាលាខេត្តជាមុនវិញជុំវិញកិច្ចប្រជុំខាងលើអតីតអភិបាលស្រុកអន្លង់វែងលោកហៅចិនរយុទ្ធបានបំភ្លឺថារឿងរ៉ាវខាងលើលោកបានគោរពអនុវត្តធ្វើទៅតាមឋានៈលើដែលមានសម្ដេចនិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចតែប៉ុណ្ណោះដែលបានដាក់ជូនលោកមកធ្វើកន្លងមកតុលាការខេត្តបានកោះហៅលោកឲ្យទៅបំភ្លឺចំនួន2ដងប៉ុន្តែលោកខកខានមិនបានចូលទៅបំភ្លឺព្រោះជាប់បេសកកម្មក្រោយមកលោកថាបានបញ្ជូនរឿងនេះទៅចៅក្រមស៊ើបសួរតែម្ដងបាទតែអ្វីដែលសំខាន់នោះគឺដោយសារការមានការសម្ដែងពីណាសម្ដេចនឹងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរាយវត្ថុមកហើយបាទដែលបានចារក្នុងរឿងនេះតែធ្វើឲ្យលោកហៅជិនវរៈយុទ្ធបានទទួលរងនៅការចោទប្រកាន់ពីផលប៉ះពាល់កម្មសិទ្ធិឯកជនបាទប៉ុន្តែដោយសារការមានរឿងរ៉ាវជាច្រើនពាក់ព័ន្ធនឹងការធ្វើរបបសេដ្ឋកិច្ចនៅទីផ្សារនៅក្នុងទីផ្សារ
hàng lớn lúc và vừa ai và tại miền xa nơi phong hồn chiên không lông vây dọc lông vây lúc và vẫn vừa ai miền phải nhà cả làng nhà cọc cạc và tại nông lúc có mình cù lúc hào chân lẹ dượt nó cứ mình bàn chloi top rư có từ chloi này dùng buộc một đài rồi thầm đá cả sập xua cả na bờ sân chia mình miên bàn hà sập xua hai mình bàn chỗ tại vùng hán bàn này thả miên lẹ nè kịch về phần tài nông ni lục hậu chân lẹ dứt quạt bàn này dây thả quạt chọc bê cả cầm và bê cả cầm nó trong ngày thì hai là hôn chẳng bàn này thả đẹp xa luôn vậy nếu mà miên tụm nọ ni ai là viên lục và ông run nâng lục sen xuân và tam là dạ ai đom so thảo vi à vì ba này cái này ba thật mình ở đom miền trí lục bàn trên mà bọt sai nông lâm xa thằng lục và hay lục sen xuân nó tới hiệu kỳ mà khang lại miền hiệu hơn đẹp xa cho mỗi nếp đang tới là ca tới bàn cho phun từ này kia dạ môi dạ pê có lòng mọc và bàn này thật đang phía hôn cho mỗi khnết và đăng khnết vừa ai miền rừng rào cát lao công nhận quen ngày mà hay vừa ao dùng miền cả khó khăn mình bàn để chơi để tiết ao ở đâu hậu trên để cho nó trở bàn xa bàn xa qua miền chỉ tràn và bà thì con nó sọc sai mà nên để xa ca mình bàn chơi top và bà sân địa bàn chơi top rừng gọi về mặt đất đồng lại và